ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចាមកទៀតហើយណាបងអូនហើយមកហើយមកហើយចានិយាយពីថានេះណែអាកញ្ចក់ជើងគាត់នេះបងអូនហើយគឺកប់កប់យកតែមែនតែនត្មងណាចាប៉ុន្តែមិនមែនកប់កញ្ចក់ហ្មងទេបងប្អូនហើយគឺកប់ស្បែកចាអាកប់ស្បែកហ្នឹងគឺពិបាកឆ្កឹះណាបងអូនហើយនិយាយពីថាឆ្កឹះទាញមកគឺស្វិតយកតែមែនតែនអញ្ចឹងណាចាហើយនឹងខ្ញុំនេះក៏ឈ្នាញដែរចាមិនថាលាក់ខ្លួនពួនអាត្មាក្លុកកលៀតគៀនណាចាគឺនាងខ្ញុំឆ្កឹះយកឲ្យតតែខ្ទេចអញ្ចឹងណាបងអូនព្រោះអីជើងគាត់នេះចានិយាយពីថាគាត់ស្អុយកញ្ចក់អស់ហើយបងអូនហើយគឺពុកផុយអស់ហើយដោយសារកញ្ចក់គាត់នេះកប់រហូតពេកបងអូនហើយល្មមគាត់បានធ្វើម្ដងម្ដងចាមិនស្រួលដែរហ្នឹងណាព្រោះអីមួយជាងនេះវារវល់មិនឈប់ទេបងអូនហើយហើយកញ្ចក់គាត់នេះនិយាយពីថានេះណែវាស្វិតដូចស្វិតម្លេះទេបងអូនហើយនាងខ្ញុំឆ្កឹះរមុខរមាត់អត់ចង់ឡើងមកទេចាគឺឆ្កឹះមកអញ្ចឹងហ្មងណាចាអីវាអត់ចង់ចេញទេណាបងអូនណាគឺចង់នៅថែមអញ្ចឹងទៀតណាចាទុកឲ្យគាត់ណែនក្តាន់តាន់តាប់អញ្ចឹងទៀតទៅចាហើយនាងខ្ញុំឯណាអត់ហ៊ានចាប់ទាញមកទេបងអូនហើយនិយាយពីថាវាធំក៏ធំចាហើយវាស្វិតក៏ស្វិតមានណានាងខ្ញុំឆ្កឹះឆ្កឹះឆ្កឹះចាឆ្កឹះយកមកតិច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 ចឹងទៅព្រោះអីខ្លាចដាច់ណាបងអូនចាតែដាច់ហើយគឺពិបាកចូលទៅមុខម្ដងទៀតណាបងអូនហើយតែដាច់ហើយយើងលូកឆ្កឹះម្ដងទៀតឈឺបងអូននេះខ្ញុំនេះឆ្កឹះលងដៃទៅត្រើតហ្មងបងអូនអើយមើលនេះនិយាយពីថាស្វិតស្វិតម្លេះទេវាអត់ព្រមចេញមកចឹងណាចាយីកូនពៅអត់ចេញមកទេឲ្យអ្នកម្ដាយនេះឆ្កឹះលងដៃច្បាច់នឹងរឹងដៃអស់ហើយបងអូនហើយចាមើលនេះទាញមកឲ្យបងអូនមកនេះមកផ្លាច់ត្មងហើយចាប៉ុន្តែមកម្ដុំហ្នឹងហើយណាបងអូនណាអត់អស់ទេចាគឺនៅមានថែមម្ដុំទៀតចឹងណាចានិយាយពីថាស្វិតដូចគ្នាចាប៉ុន្តែមិនថ្វីទេលីនដាឆ្កឹះឲ្យតតែខ្ទេចមិនទុកឲ្យនៅទេចានាំតែគាត់ឈឺចឹងណាចាមកឲ្យអ្នកបងអូននិយាយពីថាធំធំអញ្ចឹងចាម្ដុំហ្នឹងហើយចាអត់អស់ទេនៅម្ដុំចុងក្រោយទៀតនិយាយពីថាក្លឹមក្លឹមយកតែមែនតែនហ្មងណាចាលុកដៃនឹងចូលទៅថាវារឹងអើយរឹងបងអូនអើយចាហើយបើបងប្អូនត្រូវការឆ្កឹះត្រចៀកក្រាញ់ឯចាមករកលីនដាបានណាបងអូនណាគឺឆ្កឹះឲ្យស្អាតស្អាតអញ្ចឹងហ្មងណាបងអូនអើយទីតាំងនៅខាងលិចផ្សារកសោបអកចាស្រុកបន្ទាយមាសខេត្តកំពតយើងនឹងចាហើយក៏មានទទួលបរិញ្ញាសិស្សដូចគ្នាដែរបងអូនណាហើយនេះខ្ញុំក៏អរគុណដល់បងប្អូនទាំងអស់គ្នាដែលជួយចុច like ចុច share នាងខ្ញុំកន្លងមកណាបងអូនណាសូមជួយចុច follow និង share នាងខ្ញុំបន្តទៀតផងណាបងអូនណានាងខ្ញុំនឹងខំធ្វើវីដេអូថ្មីថ្មីចែកបងប្អូនមើលជារៀងរាល់ថ្ងៃយ៉ាងណាអរគុណ។